ក្រុមប្រាសាទ7500សាប់លៀនរៀលនៅតែបន្តចាជូនដល់អតីតជនដែលបានប្រើប្រាស់ប្រព័ន្ធទូរស័ព្ទចល័តប៊ីឡាញមួយចំនួនដែលមានសំណាងនាងខ្ញុំឈ្មោះពិនសុផាវតីរស់នៅស្រុកពួកខេត្តសៀមរាបបានប្រើប៊ីឡាញរយៈពេលជាង1ឆ្នាំសំបីពីចូលទឹកលុយត្រឹមតែ1ដុល្លារក៏អាចឆ្នាំរង្វាន់បានដែរខ្ញុំបាទឈ្មោះស្រីលប៊ុនរ៉ាត់រស់នៅខេត្តបន្ទាយមានជ័យខ្ញុំសូមស្វាគមន៍ចិត្តខ្លាំងណាស់ដែលឆ្នាំរង្វាន់10